ពេលអញ្ចឹងខ្ញុំនឹងអានប្រយោគកថាខណ្ឌមួយដែលមានឧទាហរណ៍មាន preposition នៅក្នុងហ្នឹងណាអញ្ចឹងយើងចូលទៅមើលជាមួយគ្នាខ្ញុំនឹងអានឲ្យស្ដាប់ណាអូខេយើងចូលដល់គ្នា Let me tell you how I got to my office this morning. I got out of bed, put on my clothes, walked out the front door, and got into the car. I backed out of the driveway, drove down the street, and pulled around the corner. This was the beginning of a 10-minute drive. Along the way, I drove past 5 shopping centers and 7 restaurants. Having passed beside a gas station on Burnside Street, I turned left on Division Street and drove up the hill. Finally, I pulled into the parking lot and stopped the car in the parking space. អូខេអញ្ចឹងយើងមើលថាតើពាក្យណាខ្លះដែលយើងចាត់ទុកវាជា preposition ឥឡូវទុកពេលឲ្យគ្នាយើង note តើមានប្រមាណពាក្យដែលយើងគិតថាវាជា preposition ណាបាទរាប់ណា1 2 3 4 5 6 7 8 9 10អូខេអញ្ចឹងបងប្អូនរកបានប្រហែលចាំមើលណាអញ្ចឹងក្នុងនេះគឺ to គឺ preposition out of on out into ណានេះទាំងអស់នេះហើយគឺសិតតែជា preposition បាទអញ្ចឹងនេះគ្រាន់តែជាឧទាហរណ៍ទេមិញហ្នឹងអញ្ចឹងឥឡូវយើងចូលទៅរៀនជាមួយគ្នាបាទអញ្ចឹងមិញគ្រាន់តែជាឧទាហរណ៍ខ្ញុំចង់បង្ហាញតិចតួចឥឡូវយើងចូលទៅមើលតើ preposition ហ្នឹងគឺជាអ្វីណាអញ្ចឹងយើងមានពាក្យដើមមកវាគឺ pre មិនអញ្ចឹងហ៎ pre បកប្រែថាពីមុខposition ណាគឺទីតាំងអញ្ចឹងពាក្យពេញរបស់វាគឺ prepositionន័យរបស់វាមានន័យថាជាទូទៅ preposition គឺវានៅមុខណាវានៅមុខអីគេមួយចឹងមកណានេះចូលមើលនិយមន័យទាំងអស់គ្នា Preposition is a word that shows the relationship between the noun or pronoun that follows it object and the word a group of words that comes before it អញ្ចឹងបើនិយាយឲ្យចំទៅ preposition ខ្មែរយើងបកប្រែថាធ្នាក់អញ្ចឹងភាសាខ្មែរក៏យើងចេះដែរមិនអញ្ចឹងធ្នាក់គឺជាពាក្យសម្រាប់តាក់ពាក្យមួយទៅពាក្យមួយទៀតមិនអញ្ចឹងហ៎អញ្ចឹងក្នុងភាសាអង់គ្លេសក៏ដូចគ្នាដែរវាបង្ហាញអំពីទំនាក់ទំនងរវាងនាមឬក៏សព្វនាមដែលវានាំមុខណាអញ្ចឹងនិយាយចំទៅវាភ្ជាប់ពាក្យមុខមួយក្រោយមួយណាជាទូទៅវាជានាមឬក៏ជាសព្វនាមនឹងឯងណាបាទហើយជាទូទៅបើវានៅពីមុខអីហើយវាជា object របស់ preposition នឹងឯងណាបាទឥឡូវចូលទៅមើលឧទាហរណ៍ he is walking អញ្ចឹងនេះខ្ញុំឧទាហរណ៍ប្រយោគមួយ he is walking បើយើងអាន clear មួយប្រយោគនេះគឺយើងអាចស្ដាប់យល់ណាគាត់កំពុងដើរតែបើយើងអានពាក្យមួយទៀតគេដាក់ថា on the bridge បើយើងអានតែពាក្យថា on the bridge យើងហាក់បីដូចជាស្ដាប់អត់យល់ទេថាមានន័យថាម៉េចនៅលើស្ពានល្មិចវាដូចអត់សូវយល់ណាអញ្ចឹងបើយើងអានទាំងអស់មក he is walking on the bridge អញ្ចឹងគាត់កំពុងដើរនៅលើណានៅលើស្ពានអញ្ចឹងសម្រាប់ន័យនេះយើងមើលទាំងអស់គ្នាណាis walking នៅពីមុខ on នៅពីមុខ the bridge អញ្ចឹង the bridge នេះគឺជា noun ហើយ is walking នេះគឺជាកន្សោមកិរិយាអញ្ចឹងវាភ្ជាប់ន័យរវាងដើរនេះហើយនឹងស្ពានណាអញ្ចឹងតើគាត់កំពុងដើរនៅឯណាគឺកំពុងដើរនៅលើស្ពានឃើញទេអញ្ចឹងបើយើងលុប on ចោល he is walking the bridge គឺយើងស្ដាប់អត់យល់ទេគាត់កំពុងតែដើរស្ពានមិនអត់យល់តែម្ដងណាអញ្ចឹងបើយើងដាក់ថា he is walking on the bridge គាត់កំពុងដើរលើស្ពានអញ្ចឹង
the bridge នេះដើរតួជា noun modify ឲ្យដើរតួជា noun object ឲ្យ on ហ្នឹងតែម្ដងអញ្ចឹង preposition គឺមានតួនាទីត្រូវការកម្មបត្តិមកបញ្ចប់ន័យរបស់វាណាអូខេអញ្ចឹងយើងមើលបើសិនជាយើងមើល clear ទាំងមូលនេះគឺ on the bridge គឺវាដើរតួជា adverb ណា adverb of place ទៀតបើយើងគិតទៅ he is walking on the bridge គាត់កំពុងដើរនៅឯណាគឺដើរនៅលើស្ពានអញ្ចឹង on the bridge គឺជាគេហៅថា prepositional phrase ដើរតួជា adverb modify ឲ្យ walk អញ្ចឹងយើងចូលទៅមើលឧទាហរណ៍របស់ preposition នៅក្នុងភាសាអង់គ្លេសរបស់យើងណា about above across after against along among ណាអញ្ចឹងសិតតាជាpreposition ណានេះបើប្រែថាអំពីខាងលើឆ្លងកាត់ឬក៏បន្ទាប់ again នេះគឺប្រឆាំង along ណាបណ្ដោយ among ក្នុងចំណោម around នៅជុំវិញ at before behind below beneath beside between beyond by concerning down during except for from in inside into like near off on over past since through throughout to toward under until up underneath upon with within without អញ្ចឹងទាំងអស់នេះហើយគឺជាpreposition ណាអញ្ចឹងយើងចូលទៅប្រភេទនៃ preposition វិញម្ដងណាបើយើងបានឃើញឧទាហរណ៍អ្នកទាំងអស់ហ្នឹងហើយអញ្ចឹងនៅក្នុងភាសាអង់គ្លេសគេចែកវាដែរណាគេចែកធ្នាក់វាដែរបើមិនអញ្ចឹងទេយើងមិនដឹងថាវាបង្ហាញធ្នាក់អីគេណាអញ្ចឹងទី1នេះគឺ preposition of place ធ្នាក់ដែលវាបង្ហាញអំពីទីតាំងណាឬក៏ទីកន្លែងឧទាហរណ៍ថា behind ឃើញទេ behind នៅខាងក្រោយ below ខាងក្រោមអញ្ចឹងទៅ beneath នៅពីក្រោម beside នៅពីចំហៀង between នៅចន្លោះ beyond នៅលើស by នៅក្បែរ in នៅក្នុង inside ខាងក្នុង near ជិត off ក្រៅ on លើ over នៅពីលើ pass កន្លងផុតទៅ under ខាងក្រោម upon លើ and ហើយនឹង within នៅខាងក្នុងណាហ្នឹងគឺជា preposition ដែលបង្ហាញពីទីកន្លែងណាអញ្ចឹងយើងមើល the water is in the glass the water is in the glass មានន័យថា in នេះវាបង្ហាញពីទីកន្លែងថាទឹកនឹងនៅឯណាគឺនៅក្នុងកែវណាបាទ Okay the children are on the playground អញ្ចឹងកូនក្មេងនៅឯណាគឺនៅលេងនៅលើវាលស្មៅអញ្ចឹងនេះគឺជា preposition of place ណាទី2គឺ preposition ដែលបង្ហាញពី direction បង្ហាញពីទិសដៅវាមានពាក្យថា down ចុះក្រោម from មកពី into ចូលក្នុង out of ចេញក្រៅ through តាមរយៈ to ឆ្ពោះទៅ toward ឆ្ពោះទៅណាអញ្ចឹង the girl ran toward her mother ក្មេងស្រីរត់សំដៅទៅណា toward សំដៅទៅក្មេងស្រីរត់ឆ្ពោះទៅឬក៏សំដៅទៅរកម្ដាយគាត់ណាម្ដាយនាង please go out of this room សូមចេញទៅក្រៅបន្ទប់នេះទៅអញ្ចឹងនេះគឺសិតតែបង្ហាញ direction ណាទៅទិសខាងណាណាឆ្ពោះទៅខាងលិចខាងនេះខាងនោះអញ្ចឹងទៅពេលចំណុចទី3គឺ preposition of time គឺជាធ្នាក់ដែលបង្ហាញពីពេលវេលាណា she left at 3 o'clock អញ្ចឹង at នេះកន្លែងនេះបកប្រែថានៅម៉ោងប្រហែលទៅនាងបានចាក់ចេញនៅម៉ោង3 he was sick during the training គាត់បានឈឺនៅពេលដែលកំពុងតែចូលរួមវគ្គបណ្ដុះបណ្ដាលអញ្ចឹងទៅអញ្ចឹងគ្រាន់តែដាក់ចេះមកយើងមើលឃើញថាវាជាធ្នាក់ដែលតំណាងឲ្យអីហើយណាអូខេប៉ុន្តែពេលខ្លះ add វាអាចជាទីកន្លែងដែរវាអាស្រ័យទៅលើប្រយោគដែលយើងប្រើប្រាស់ណាបាទទី4គឺវាបង្ហាញពី manner មានន័យថារបៀបឬក៏ឥរិយាបថអីចឹងណាអូខេឧទាហរណ៍មាន by មាន like និង with they travel by bus ឃើញទេគេធ្វើដំណើរយ៉ាងម៉េចដោយជិះរថយន្តក្រុង she laughed like a horse នាងសើច
យ៉ាងម៉េចសើចដូចសេះចឹងអូខេអញ្ចឹងឥឡូវយើងចូលដល់ phrasal preposition phrasal preposition នេះយើងបកប្រែថាភ្នាក់ជាក្រុមមានន័យថាពាក្យពាក្យនេះវាមាន2 3ចូលគ្នាណាអញ្ចឹងយើងមើលឧទាហរណ៍ because of on account of បកប្រែថាដោយសារតែណា by way of ឆ្លងកាត់តាម in case of ក្នុងករណីដែល in lieu of ជំនួសឲ្យ in spite of ទោះបីជា instead of ជំនួសណាអញ្ចឹងពាក្យទាំងអស់នេះគឺមានន័យថាជាកន្សោមធ្នាក់ដែលមានធ្នាក់គ្នាវានឹងច្រើនណាអូខេអញ្ចឹងយើងមើលឧទាហរណ៍ណា The president declined to deliver speech himself on account of a sore throat អញ្ចឹងលោកប្រធានាធិបតីគាត់បដិសេធមិនថ្លែងសន្ទរកថាដោយខ្លួនឯងទេគឺដោយសារតែមូលហេតុនៃការដែលគាត់ឈឺកំពុងកណាអញ្ចឹងទី2 I don't want to join his wedding because of his behavior អញ្ចឹងខ្ញុំមិនចង់ចូលរួមពិធីមង្គលការគាត់ទេដោយសារតែចរិតគាត់នឹងវាអន់ណាអញ្ចឹងចុងក្រោយគឺយើងរៀន prepositional phrase prepositional phrase បកប្រែថាកន្សោមមានធ្នាក់ណាខុសពីអាមុនបន្តិចណាអាមុនគឺធ្នាក់ជាក្រុមអានេះគឺកន្សោមមានធ្នាក់កន្សោមមានធ្នាក់ហ្នឹងបានន័យថាជាកន្សោមពីរមួយដែលវាមានធ្នាក់នាំមុខណាគេហៅ prepositional phrase បាទអញ្ចឹងយើងមើល Isaiah saw a vision of God Isaiah saw a vision of God អញ្ចឹងលោកអេសាយគាត់ឃើញចក្ខុវិស័យនៃព្រះណាបាទ The Lord put all our guilt on him អញ្ចឹងព្រះអង្គទ្រង់យកទាំងបន្ទុកទាំងអស់ដាក់នៅលើទ្រង់ Isaiah preached to the people អារ៉ាអេសាយគឺគាត់បានចែកចាយព្រះបន្ទូលឬក៏បង្រៀនដល់ប្រជាជន My children turned against me ណាកូនរបស់ខ្ញុំគាត់ចាប់ផ្ដើមប្រឆាំងនឹងខ្ញុំហើយអូខេចឹងយើងមើលណាប្រយោគទាំងអស់នេះគឺមានលក្ខណៈពិសេសរបស់វាណាបងប្អូនចឹងកន្លែងណាដែលយើងហៅថាកន្សោមមានធ្នាក់ចឹងគឺតកតងជាមួយនឹង of God on him to the people against me ចឹងអាហ្នឹងគេហៅថាកន្សោមមានធ្នាក់ហើយណាហើយវាដើរតួនាទីផ្សេងគ្នានៅពេលដែលយើងប្រើប្រាស់វាចឹងឧទាហរណ៍នេះគឺដាក់ថា of God ចឹងកន្លែង of God នេះវាដើរតួនាទីជា adjective modify a noun vision នេះ a vision of God ណាគឺទស្សនវិស័យនៃព្រះចឹងដើរតួជា adjective ណា of God មកកន្សោមហ្នឹង on him នេះក៏ដើរតួជា adjective ដែរគឺ modify a guilt តែតទៅជាមួយនឹង to the people គឺវាដើរតួជា adverb ហេតុអីពីព្រោះវាឈរនៅពីក្រោយ verb preach នេះអញ្ចឹងកន្សោមណានៅពីក្រោយ verb វាដើរតួជា adverb កន្សោមណាដើរនៅពីក្រោយ noun វាដើរតួជា adjective ណាគេអញ្ចឹងកន្លែងដាក់ថា to the people វាដើរតួជា adverb modify preach turn against me អញ្ចឹង against me នេះនៅពីក្រោយ turned អញ្ចឹងវាដើរតួជា adverb ដែរណាអូខេអញ្ចឹងចប់ហើយមេរៀនយើងអរគុណច្រើនសម្រាប់ការតាមដានហើយសង្ឃឹមថាបងប្អូនយល់អំពីការប្រើប្រាស់ preposition ណាធ្នាក់នេះឲ្យកាន់តែច្បាស់ផងដែរណាអញ្ចឹងមុននឹងយើងបញ្ចប់សូមកុំភ្លេចបងប្អូនជួយចុច subscribe ចុច like ចុច share នៅវីដេអូនេះផងណាអរគុណច្រើនជួបគ្នានៅមេរៀនបន្ត